ម៉េចហើយការត្រាភិកនេះខ្ញុំគិតថាពួកគាត់ក៏មិនសូវបានធ្វើការឆ្នៃជាមួយត្រាភិកនៅពេលដែលគាត់ប៉ះគ្នាជាមួយនឹងក្រុមដែលជាគូប៉ះរបស់គាត់នៅក្នុងហ្គេមមុនទេចាំសូវបានឆ្នៃប៉ុន្មានទេបាទសម្រាប់គាត់ដូចជា perform ជាមួយ Hero Nadal និយាយថា Hero ណាដែលគាត់គិតថាអូ Hero ដកមកឆ្នៃហើយគាត់មិនចង់ចាញ់ត្រាហេចាញ់ណានឹងដែលទៅក៏ OK ហើយបាទសម្រាប់គាត់បាទចឹងយ៉ាងណាមិញយើងក៏លើកទៅមើលជាមួយនឹងការប្រកួតរបស់យើងកីឡាករក្រុមទាំងសងខាងពួកគាត់សុទ្ធតែមានទឹកចិត្តដើម្បីទៅកាន់ Grand Final រៀងៗខ្លួនណាគេក៏ចង់បានដែរប៉ុន្តែអាស្រ័យលើការ perform ទឹកដៃ play style នៃ5 man series របស់គាត់ជាមួយនឹងការប្រកួតរបស់យើងក្នុងថ្ងៃនេះហើយហ្គេមនេះយើងបានឃើញជាមួយនឹង Purify រហូតដល់ទៅ3បាទគឺ2ចេញពីខាង CU Sun ក៏ដូចជា Purify 1ផងដែរពី All បាទយ៉ាបាទអាយ៉ាកណាពេលដែលយើងក៏លើកទៅមើលជាមួយនឹងការប្រកួតក្នុងថ្ងៃនេះនេះគ្នាដែរស្វាគមន៍មកកាន់ហ្គេមទី1ជំនួបដណ្ដើមគ្នាទៅកាន់ Grand Final រវាង Crew Class KX បាទជាមួយនឹង CU Sun បាទចង់យកបាទឃើញជាមួយនឹងភ្លាមមានការស៊ីជាមួយនឹង Purple បាទក៏ដូចជា Orange បាទផងដែរបាទសម្រាប់ Hyper ទាំងសងខាងក៏ដូចជាបង Center បាននិយាយអញ្ចឹងបាញ់មិញ Purify មាន3បាទចឹងយើងក៏បានឃើញជាមួយនឹងវិនចិនមួយផងដែរពី M យក ADM បាទជាមួយនឹង Purify នេះគឺយកមកដើម្បីកុំឲ្យលេន Rindo គាត់បកកែលេពេកបាទព្រោះអីតាស្វាញ់អូនសលេបនេះបានតិចបាទចឹងយ៉ាងណាមិញក៏មិនភ្លេចដែរជាមួយនឹង Sting ជាមួយនឹងភេសជ្ជៈម្ដងខឹងឈ្ងុយរសជាតិឆ្ងាញ់ Sting មាន3រសជាតិពណ៌រសជាតិ Strawberry ពណ៌រសជាតិបាយយូសិននិងពណ៌ខៀវរសជាតិ Blueberry បាទចង់លេងមក Mobile Legends Steel ញ៉ាំ Sting ខៀវ Why all បាទចឹងយ៉ាងណាមិញយើងចូលជាមួយការប្រកួតរបស់យើងដូចខ្ញុំណែនៅក្នុង early game ពួកគាត់គ្រាន់ធ្វើការសាកគ្នាបន្តិចបន្តួចតែប៉ុណ្ណោះប៉ុន្តែបើសិនជាអ្នកណាអាចនឹងមានដើម្បីក្នុងការបញ្ចេញ early game គាត់នឹងគួរតែផុសនៅក្នុង early ដើម្បីទៅការសំខាន់ទៅកាន់សមាជិកណាមួយដើម្បីឲ្យគាត់ recall ទេទាំងទៅកុំឲ្យគាត់មានបញ្ហាដូចគ្នាអាយ៉ាអាចមានបញ្ហាជាមួយនឹងការចាយ flicker មួយប៉ុណ្ណោះពី box មិនអាចរត់បានទេយកជាមួយនឹង first blood បានពី AD7 ផងដែរចុះមិញចូល skill ទី2ផង Rindo មែនយ៉ាយ៉ាអត់ឯគាត់ទៅ knock គាត់ទៅ knock upគាត់ទៅដល់ឆ្កឹះ knock up ប៉ុន្តែចូលមក skill របស់ Rindo ដូចគ្នាដែរបើមិននេះគ្នាបាទអញ្ចឹងបញ្ហាភ្លាមឥឡូវចូលមកជាមួយនឹងការស៊ីសัตว์ Jungle មួយប៉ុន្តែពី Rindo ប៉ុន្តែ level ដូចជាមានលើគ្នាប្រហែលទេពី MP The King បាទអញ្ចឹងភ្លាមជាមួយនឹង Jungle ទាំងសងខាងគឺអស់អី farm ហើយប៉ុន្តែ MP ត្រូវទៅ farm ជាមួយនឹង Jungle របស់ខាងសមាជិក Flash KX ប៉ុន្តែទៅអត់កើតដោយសារតែ game នេះ flow farm គឺបិច្រាស់មកឃើញគ្នាយកតែម្ដងបាទប៉ុន្តែថា CU Sun នៅ early ក៏តែងតែធ្វើការទៅក្លុកទៅលើគូប៉ារីប៉ាប៉ុន្តែដល់ពេលមក fail ជាមួយនឹង early game មួយអាចនឹងប្រហែលដែរសម្រាប់ boxy ហើយក៏ដូចជាធ្វើការឡាយចូលឡាយ total នេះបើយើងក៏លេងទៅមើលទៅអាចនឹង boxy អាចនឹងអត់តន់បានដល់ level 4នឹងកន្លែង total ក៏ថាបានដែរបាទអញ្ចឹងភ្លាមបាទជាមួយនឹងសមាជិករបស់ CU Sun កំពុងតែធ្វើការ contest យកជាមួយនឹង total មួយពីនេះផងដែរជាមួយនឹងការដៃរត្រីចាប់ knock មួយប៉ាំងទៅលាក្រៅជាមួយនឹង fire យកតែម្ដងក៏មានការបើក ultimate core ពីរ៉ាដូចគ្នាកន្លែងនេះអាចមានបញ្ហាជាមួយនឹងការដំបីតង់ផាំងលូតដាច់ទៅលើ boxy លើ king ផងដែរជាមួយនឹង Sorian Philip អាចមានបញ្ហាដែរទេជាមួយនឹងការតាក់កោមកវិញដាច់ជាមួយនឹង Sorian Philip ប៉ុន្តែទីបណ្ដាជាមួយនឹងការ retreat Wilson ប៉ុន្តែបានទៅលើរ៉ាទេលោកខ្លាំងទេជាមួយនឹងការយកទៅធោបានទី1ទីរ៉ាបាទអត់មានដើម្បីក្នុងការផុសពី MP ដើម្បីទៅការ combo មួយ fight 3អត់ខ្វល់សំខាន់មានផុសពីរ៉ាដើម្បីទៅការយកបានជាមួយនឹងវត្តមានធោធោដូចគ្នាដែរបាទបង3 kill early game ប៉ុន្តែគាត់ចាញ់បានជាមួយធោធោមួយប៉ុន្តែជាការលះបង់ដែលធ្ងន់ធ្ងរមែនទេដោយសារតែ goal ដាច់ 1k.2 ទៀតបាទហើយ game បាញ់មិញបើសិនជា box 3គាត់ level 4ណាបាទគាត់ level 4គាត់បើកជាមួយនឹង ultimate ហ្នឹងអញ្ចឹងសមាជិករបស់ខាង Flash ដាច់ច្រើនហ្នឹងអញ្ចឹងខូចមក flow first slot ហ្នឹងគឺខាតខ្លាំងមែនទែនបាទអញ្ចឹងអ្នកនេះ complete ទៅការ scan ជាមួយនឹងរៀងកូនដើម្បីទទួលបានឱកាសក្នុងការឈ្នះជាមួយនឹងរង្វាន់ skin epic ពីការប្រកួតរបស់យើងជាមួយនឹងប្រយុទ្ធដើម្បីណាចាក់នៃការប្រកួត MPLK របស់យើងនេះដែរអ្នកដែលគាត់ទស្សនា hall ទល់អ្នកដែលគាត់ប្រប្រាស់ជាមួយនឹងទូរស័ព្ទដៃ Tecno Pova 6 Pro 5G ឬមួយក៏ Tecno Pova 6អ្នកនេះអាចទៅការបើកជាមួយនឹងកាមេរ៉ារបស់គ្នា scan ឆ្វាច់ជាមួយនឹងរៀងកូនដើម្បីទទួលបានជាមួយនឹង skin បានលឿនរហ័សចិត្តជាងអ្នកនៅមើលទស្សនាការ livestream បាទចាំភ្លាមយើងក៏បានឃើញជាមួយនឹង i team អូកន្លែងនេះអាចមានបញ្ហាទៅលើ ATM ឬក៏យ៉ាងណាជាមួយនឹងការកវិវត្តយកតែម្ដងបើជាមួយនឹង spy long ដើម្បីដកថយ PM យក ATM អត់មានបញ្ហាទេប៉ុន្តែយើងមើលឃើញជាមួយនឹងការ recall មួយដាក់រូបឆ្មាមែវមួយឌឺថាអេយ៉ាហាក់ទៅវិញហេបាទលក្ខណៈថាគាត់វាយមួយគម្រាម100ណាវាយមួយគម្រាម100ចង់ថាខ្ញុំមិនមែនជាបោះសាក់ទេប៉ុន្តែបច្ចុប្បន្ននេះគឺពួកគាត់មិនបានធ្វើការខុសគ្នាអីប្រមាណទេបាទសម្រាប់ហ្គេមនេះដោយសារតែទោះបី3 kill ដាច់3 kill ឬមួយក៏បាននិយាយថាដាច់3 kill គ្រប់បាន3 kill ប៉ុន្តែមើលទៅ goal វា500 goal បាទដោយសារខាង CU Sun គាត់បានជាមួយនឹង total ដែរចាឥឡូវប៉ះគ្នាហើយ Rindo ក៏ដូចជា MP The King ប៉ុន្តែគ្រាន់តែញាស់គ្នាតែប៉ុណ្ណោះមិនមានការវាយគ្នាទេព្រោះដោយសារតែ Tatal ក៏មានការចិត្ត spawn មកវិញដូចគ្នាបាទគាត់ព្យាយាមធ្វើຫມិច្ចញាស់ហើយក៏ជារំខានទៅកាន់ជាមួយ Rindo ឲ្យ Rindo លេបបានអញ្ចឹងណាលេបមួយឲ្យហើយអញ្ចឹងទៅដើម្បីក៏ពេលដែល Phantom Pain ទីគាត់ត្រួតដំ Ultimate យកតែម្ដង2 all មិនមែនជាមួយការបើក Ulti តេះទៅលើ Boxy The King
បាទរៀងលោឈៀង 30% ដូចគ្នាបាទអញ្ចឹងថាថោក៏មានការ spawn មកដូចគ្នាចាំមើលជាមួយនឹងវត្តមានថាថោទី2នេះអាចនឹងធ្វើការបានទៅលើរ៉ាបន្ថែមទៀត lucky ឬក៏យ៉ាងណាយើងតាមដានទាំងអស់គ្នាក៏ដូចជាយើងមើលជាមួយនឹង Golden ព្យាយាម clear ជាមួយនឹង minion ដូចគ្នាបាទអញ្ចឹងកន្លើទាំងសងខាង level 7 level 8អូ MP level 8អញ្ចឹងជាមួយនឹងការ retrieve Wilson គាត់អាចនឹងធ្វើការលើទៅលើ Rindo ឬក៏យ៉ាងណាបាទអញ្ចឹងវត្តមានជាមួយនឹងសមាជិកទាំងសងខាងក៏ប៉ុន្តែព្យាយាមមើលមុខគ្នាក៏ដូចជាសម្លឹងទៅមើលថាថោថាថោនេះអាចនឹងសុបរបស់យើងយប់នេះឬក៏សុបរបស់យើងយប់នេះដូចគ្នាបាទព្រោះដោយសារធីមទាំងសងខាងបាទកំពុងតែមើលមុខដូចគ្នាបាទយ៉ាការប្រកួតរបស់យើងកាន់តែក្តៅគុកហើយអាយ៉ាទៅដល់លេបយកតែម្ដងជាមួយនឹងការអ៊ីមញូលពីរីណូប៉ុន្តែមានការបាក់ក្តៅអុកខូមើរីណូបានតែបាក់អត់មិនខូមើពីរ៉ាដូចគ្នាកន្លែងនេះជាមួយនឹងអេមដេអធមលំខ្លួនឬក៏យ៉ាងណាជាមួយនឹងការបាក់ទៅលើឌីសែនបន្ថែមទៀតប៉ុន្តែងាំដាប់គីលបានទៅលើអំពីក៏ដូចមានការបាក់យកតែម្ដងគ្រីបគីលអាចធ្វើការបាក់មេនីឬក៏យ៉ាងណាជាមួយនឹងអំពីគេមេនីសាមីសាមីYeah.ការប្រកួតរបស់យើងបន្តពីផ្ទុះសាវែតគណៈពេលទីចាប់ផ្ដើមមកវិញនេះគ្នាវ៉ាន់អៃបាទជួយនៅហ្គេមនេះសមាជិករបស់ខាងក្រុម Flash K ចាប់ផ្ដើមធ្វើការ respond មកវិញនេះគ្នាវ៉ាន់អៃទាំងនៅ LPD King គឺ free ក្នុងការវាយទៅថត easy T1 ត្រេនផលមីណែនជួយនឹងការបាត់បង់ក្នុងទី5គឺជាការបាត់បង់មាន4400ដែរខុសគ្នាតែបន្តិចបន្តួចទេតែអ្វីដែលសំខាន់43k go នេះគឺ lead ពីលើ MP The King បាទខុសគ្នារហូតដល់ទៅ 2k go បាទច្រើនខ្លាំងមែនទែនជាពិសេសបើសិនយើងមើលទៅលើ level គឺខុសគ្នាចាប់ផ្ដើម2 level ទៀតទេណាត្រឹមតែ7នេះទេសម្រាប់ MP The King យ៉ាបច្ចុប្បន្ន season គាត់មានព្រៀបនៅក្នុងការវាយ team fight ច្រើនដោយសារ damage deal ដែលចេញពី physical damage ពី Golem របស់គាត់ក៏ដូចជាចេញ damage deal ពី MP នៅក្នុងការមកបង្ហើយវាគឺច្រើនដូចគ្នាដែរបាទអញ្ចឹងសម្រាប់ game នេះមិនថាសមាជិករបស់ Flash K គាត់មាន hero combo ដើម្បីការ cover control ពីសំណាក់ Minotaur ក៏ដោយឬមួយក៏ជាមួយនឹង Sikhet បាក់ក៏ដោយវិញទៅមុនយ៉ាងណាក៏ដោយប៉ុន្តែអត្រាភាគរយច្រើនមែនទែនសម្រាប់ season នឹងអាចងាយស្រួលក្នុងការ pick off យកសមាជិក Flash K បានលឿនបាទសម្រាប់គាត់បាទអញ្ចឹងជាមួយនឹងថាថោទី3ក៏បានពី season ក៏ដូចជាវត្តមានជាមួយនឹងការចូលទៅលួច Jungle បន្ថែមបាទជាមួយនឹងការចាយរីត្រីយកមិនឲ្យរីនដូឡើង level តាត់ទេបាទបច្ចុប្បន្នគាត់កំពុងតែការក្រោតទៅកាន់ជាមួយនឹងវត្តមាន Flash KA ហើយអញ្ចឹងគាត់នៅតែបន្តជាក្នុងការលេងបែបហ្នឹង self play មិនឲ្យ fail មិនឲ្យ fail ដាច់ដើម្បីអូសធ្វើម៉េចឲ្យគ្នាគាត់ចំណេញក្នុងការអូសជាមួយនឹង land របស់គាត់ក៏ដូចជាធ្វើការ PO ជាមួយនឹងណាមួយនៅក្នុងប្រៃរបស់សមាជិក Flash KA ក៏ដូចជាមួយវិញទៀតគឺ team fight ដែលបង្កើតជាមួយនឹង team fight ដែលមានព្រៀបទៅកាន់ Flash KA នៅពេលដែលវត្តមាន lord កាត់មកបាទអញ្ចឹងបាទសមាជិករបស់ Flash KA គឺគាត់អត់សូវលក្ខណៈថាអត់សូវបានតាមច្រើនហើយព្រោះដោយសារមានការចូលមកបាទលួចពីសមាជិករបស់ Season ច្រើនមែនតែនតែម្ដងបាទអញ្ចឹងជាមួយនឹង thread ដែលយើងបានឃើញហើយជាមួយនឹង T2 thread នៅខាងផ្លូវទាំង3ផ្លូវគឺនៅស្អាតចេះយកតែម្ដងអត់មានការផ្ដាច់ទេអាយ៉ាកាបូបលីពី Boxy ក៏មានការចាយ Ultimate មួយផ្ដាច់ដល់3តង់ពី Disney កន្លែងនេះជាមួយការបាក់ Ultimate Cover ពីរ៉ាដូចគ្នាកន្លែងមួយជាមួយ MP The King អាចធ្វើការហក់ខាំបាក់ Ultimate គប់ពីសោក៏ដូចមានបាក់ក្តៅអុកមកវិញហើយពី CK ធ្វើការចូលមកយកតែម្ដងជាមួយនឹង MP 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 ផ្លិកមួយក៏ដូចជាឡានជាមួយការដាច់ដោដាច់ដោជាមួយនឹងតែមកពីខាងក្រោយ Shot down ទៅលើ Boxy អានេះមានបញ្ហាជាមួយនឹងការហក់កាំនៅក្នុងផ្ទះផងដែរ PMP The King អាយ៉ាមានការជួយ Cover ពី Sorry I'm Failing ដើម្បីឲ្យ Boxy ក៏ដូចជា MP ដកថយបានដូចគ្នាបាទជាមួយនឹង Damage មិនថា MP The King ក៏ដោយមិនថាជាមួយនឹង CK ក៏ដោយមិញគឺគាត់យល់ច្បាស់ MP Damage របស់ពូរបស់បាទនេះបាទទីខ្លួននេះគឺណែក្នុងការចូលធ្វើម៉េចដើម្បីធ្វើការ PO យកបានមួយនេះគឺណែចាស់ស្ដាយមិញឈាមក្នុងការវាយជាមួយ CK គាត់ថាមីគាត់អាចមកកំពីជាមួយនឹង Flicker គាត់អាចនឹងជួយការ Flicker ដើម្បីធ្វើការគេចផុតពីអណាប់ដៃរបស់សមអភីតែ MP មិញដើម្បីរបស់គាត់ក៏ដែរស្មានទៅលើ Disven ក៏គាត់ច្បាស់ដូចគ្នាដែរបាទរបស់គាត់នេះគឺ Headfall មួយដែលគាត់អាចធ្វើការ PO យកបាន Disven មិញគឺណែបាទតែ Disven គាត់ធ្វើការយកមកដល់ជាមួយ CC Red របស់គាត់បាត់ហើយតែគាត់អាចធ្វើការយកបានជាមួយនឹង Kill ហើយគាត់អាចធ្វើការដកថយវិញហើយគាត់រំខានទៅកាន់ O ឬគ្នាដែរតែ O មិញគាត់មកចំល្អមែនទែនចំពេលសមាជិករបស់ Season អស់ Skill A Link តែម្ដងអ្វីដែលសំខាន់ 5k របស់ខាង Team Flash គឺ4k ហ្នឹងគឺបានទៅលើ Boxy បាទហើយបងស៊ីនៅក្នុងហ្គេមនេះដាច់រៀងច្រើនក៏ពិតមែនបាទប៉ុន្តែធ្វើឲ្យធីមរបស់ពួកគាត់lead goal បាទចិត្ត 5k goal បាទជាមួយនឹងយុទ្ធសាស្ត្របដូរជាមួយនឹងវត្តមាន Lord និង T1 Trend នៅផ្លូវ Bottom Lane 1បាទអាចមើលថាបាយគាត់ប៉ាស្មាស្មានដើម្បីមើលខាង Flash X នៅក្នុង Early Game ហើយគាត់អាចស្មានស្មានថាគាត់អាចត្រូវការ clear ជាមួយនឹងវត្តមាន Lord បាន easy បាទដោយសារតែគាត់មានជាមួយ Sikhet បើសិនជា Sikhet នឹង Stir Damage ជាមួយនឹងការផ្ដល់ Damage បន្ថែមពីសំណាក់ O ក៏អាចត្រូវការនិយាយថា clear ជាមួយនឹង Lane បានដែរបាទអញ្ចឹងជាមួយនឹង Lord បាទវត្តមាន Lord ក៏ដើរមកផ្លូវ Bottom Lane ក៏ដូចជា T2 Trend ខាង Flash Top Lane របស់ Flash X ក៏បាត់បង់ដូចគ្នាអញ្ចឹងជាមួយនឹង All Game នេះប្រឡែង Red បើឲ្យគាត់ដើម្បីគាត់មាន Damage ព្រោះដោយសារតែយើងបានឃើញជាមួយនឹងសមាជិករបស់ Flash X គឺអត់មានអ្នកមាន Damage ច្រើនទេដែលមានតែ All ទេអញ្ចឹងព្យាយាមឲ្យ All
mien chi muoy ning red ko do chi bathaim chmuoy nei bai robos kot do chi ni chang T2 trade na phlem mid lane ai thua ka ko api samachak robos C Yusun ba free free yo tae mdaong mon mien ka defend chop te ko do chi kalai ni chmuoy ning lord ko mon ton dam ma dol do chi ni chang T2 trade ai ning thua ka yo ba free free yo tae mdaong pru rasa ta lord dam ma phlem khang kraom chang vot mien robos samachak robos C Yusun ai ning thua ka chang ko chmuoy ning T3 trade rư ko yang na rư ko chang tae chmuoy ning lord mu ni ban rư ko mon ban cham tam ba tae ngok ni chmuoy ning ka ho chao ba ka up go ve te mon yo dan do chmuoy ning ka salai អូនស្ទើរលេបលេបចូលកំពះមួយប៉ុន្តែមានការចាប់ពីវីលីធ្វើការបាក់អាចទៅខូវើពីណាដូចគ្នាកន្លែងនេះជាមួយនឹងការវាយយោវាយយោតាមតោក៏ដូចមានការទាយោផ្លាច់បបជាមួយនឹង MP ធ្វើការ destroy ត្រេប៉ុន្តែដាច់ជាមួយនឹង box C បាត់ហើយអាចមានការដកថយដែរទេជាមួយនឹង M Yo ATM ធ្វើការខំងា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 ំងឆាតដល់ឬក៏មិនឆាតដល់អត់មានបញ្ហាទេបាត់បង់ពីអេរ៉ូបាត់បង់ជាមួយនឹងសោក៏ដូចជា box C លេខធ្វើការដកថយលឿនស្កើតយោតាមតោពីសមាជិករបស់ស៊ីយូស៊ុនបាទសម្រាប់ជាមួយនឹង team fight អំបញ្មិញគឺជា team fight ដែលស៊ីយូស៊ុនមិនទាន់ធ្វើការរៀបចំ ready ក្នុងការវាយ team fight ទេប៉ុន្តែត្រូវបានជាមួយនឹង Rindo គាត់បានធ្វើការលេបទៅកាន់ box C បាទហើយអញ្ចឹងគឺជាហេតុផលមួយដែលរ៉ាគាត់ប្រកាសថាជាមួយនឹង anime ដូចគ្នាដែរហើយក៏មានការវាយយកបានទៅនឹង TC Red មិញគឺគាត់បដូរយកមកយក TC Red ហើយប៉ុន្តែគាត់បានចាញ់គ្នាទៅលើ Cat ប៉ុន្តែបាត់បង់ពីគ្នាមកវិញគ្នាដែរសំខាន់គឺគាត់បាត់បង់ទៅលើ Soul ទៀតដូចគ្នាប៉ុន្តែ Soul មានសើមានបញ្ហាបើសើឆាប់ដល់ទៅកាន់ MP ហ្នឹងមិនធ្ងន់តែម្ដងមកស្មោះគាត់បាទព្រោះថា MP គឺKDA របស់គាត់គឺ7.00យកតែម្ដងបាទបើសិនជាឆាប់ដល់ទៅកាន់ MP គឺសមាជិករបស់ខាងក្រុមខ្លះគេអាចនឹងមានតដៃមកវិញប៉ុន្តែសំខាន់មិញគឺគាត់ព្យាយាមការ all in យកជាមួយ TC ពេកបាទសម្រាប់មិញគេមិនដែរប៉ុន្តែដូចយើងនិយាយចឹងបូស៊ីមិញគឺគាត់ព្យាយាមទៅកោះប៉ុន្តែត្រូវបានជាមួយ Windows Counter ជាមួយការលេប Ultimate មកវិញអញ្ចឹងវាជាការ Counter គ្នាទៅវិញទៅមកទេបាទជាមួយនឹងការបើកការ Team Fight ដែលមិនទាន់ ready បាន 100% ទេបាទសម្រាប់ទាំងក្រុមទាំងពីរបាទចឹងយ៉ាងណាមិញយើងគេទៅមកជាមួយនឹង Goal Season បន្ទាប់ពីលីបបាន 6k Goal ជាងប៉ុន្តែបាត់បង់ជាមួយនឹង Kill មកវិញមិញគឺគាត់ត្រូវដក 1000 Goal មកវិញចាញ់នេះគេមិនដែរអញ្ចឹង 15k Goal ក្នុងការលីបជាមួយនឹងលទ្ធផល7ទល់នឹងស្មើជាមួយនឹង Scoreboard ដូចគ្នាបច្ចុប្បន្ន Season នៅតែគ្រប់ Map ដូចគ្នាបាទជាមួយនឹង Game មួយនេះក្រៅពី Team Fight Season នៅធំបើសិនជាមាន Damage ចេញមកពី MP King ទាន់ពេលវេលាប៉ុន្តែសមាជិករបស់ខាងក្រុម Season នៅពេលដែលគាត់ Start Team Fight គឺគាត់តែងតែរងចាំជាមួយនឹងពាក្យ Ready ពី MP King ច្បាស់ទើបគាត់អាចតែការ Start ចូល Team Fight ដូចគ្នាដែរទោះបី Game នេះ Boxy គាត់ Fight ច្រើនដល់ណាបើតែការ Fight នេះគឺជាការ File បែប Strategy ទេមិនមែនការ File បែបចូលទៅដល់គេវាយ Free ទេគឺជា Play Style របស់ពួកគាត់ក៏ដូចជា Strategy របស់គាត់ក្នុងការនិយាយគ្នាយេបាទអញ្ចឹងឥឡូវយើងក៏បានឃើញដែរឡតទី2បាទឡតនេះគឺជាឡតទី2ហើយគឺក៏ជាឡត in head ផងដែរហើយយើងមើលបន្ទុកខៀលគឺ7ទល់នឹង7ទេប៉ុន្តែបើគោខុសគ្នារហូតដល់តែ 76k គោគឺច្រើនខ្លាំងមែនទេបាទជាមួយនឹង box C ធ្វើការដំទៅលើ Rindo ក៏ដូចជា M យក ATM បាន200ក៏ដូចជាកន្លែងនេះជាមួយនឹងការឲ្យចូល retry roll យកឬក៏ណាជាយាមគាត់តែយកជាមួយនឹងឡតផងដែរពីសមាជិករបស់ Cyusun 500 ភ្លាមភ្លាមយកតែម្ដង Rindo ក៏នៅនឹងគ្នាបើក map ពី box C ចាប់ឆ្កើទៅលើ Rindo យកតែម្ដងអាចធ្វើការដំលើ Rindo ឬក៏ណាជាមួយនឹងតែជាមិនទីងទួយតែម្ដងប៉ុន្តែអូលក៏មានការ rotation មកជួយ5 hero ជុំគ្នាយកតែម្ដងអញធ្វើការ bait lord ឬក៏ណា cancel cancel អត់ទាន់ cancel ទេជាមួយនឹង lord នៅតែព្យាយាមអស់កលាននៅរៀងយូរឡាយតែម្ដងជាមួយនឹងការចង់ចាប់ទៅលើ aim យក ATM តែចាប់មិនជាប់ដូចគ្នាក៏ដូចជាវត្តមានជាមួយនឹង soul កំពុងតែនៅខាងក្រោយ lord សល់ឈាម 10,000 ជាងអញនឹងធ្វើការ retrieve you sun មើល level ជាមួយនឹង MP level 15ក៏ដូចជា rindo level 14ដូចគ្នាចាំមិនមានបញ្ហាមានការ reset ជាមួយនឹង lord មួយផងដែរបាទយកសាសមិនទាន់ច្បាស់មិនទាន់ធ្វើការវាយជាមួយនឹងវត្តមានតែគឺ reset សិនដើម្បីអស់ទិញទាញពេលវេលាដើម្បីឲ្យពួកគាត់ទៅគ្នាជាមួយនឹង lane ណាមួយដែលគាត់គិតថាអាចចាំបាច់ក្នុងការរកខានតែមួយបច្ចុប្បន្នអាការសម្រាប់ខាង C Yusun គឺគាត់ចំណេញជាមួយនឹង minion ពួកដូចថាគាត់អត់មានជាមួយនឹង T3 turret នៅខាងក្រោមទេប្រឡេទេអញ្ចឹងបើសិនជាថ្បេះប្រហែសអាចនឹងមានឃើញរូបភាព minion MVP បាទអូអញ្ចឹងមានការកថាយក lord ភ្លាមភ្លាមយកតែម្ដងអាចធ្វើការ all in ឬក៏យ៉ាងណាជាមួយនឹងការយក lord free free ពីសមាជិករបស់ C Yusun បាទគ្រាន់តែចេញវត្តមានរបស់អូធ្វើការទៅ lane ដល់ផ្លូវបតុម lane ភ្លាមគឺលឿនលឿនតែម្ដងមកជួយនឹងការវាយរយៈពេល4វិនាទីតែប៉ុណ្ណោះទីជូនយកបានជាមួយនឹងវត្តមាន Lord in Hand នេះដូចគ្នាដែរបាទតែជាស្ដែងចាំមើលគណៈពេល Lord in Hand នេះថាអាចការបុកដាច់ជាមួយនឹងសមាជិករបស់ខ្វះគេទេអត្រាភាគរយក្នុងការគាត់បុកដាច់មាន 70% នៅក្នុងហ្គេមនេះមូលហេតុដែលខ្ញុំវិភាគបែបហ្នឹងគឺដោយសារតែហ្គេមនេះគឺគាត់មានជាមួយនឹង Bossy ដើម្បីតែការចូលទៅមុនហើយបើសិនជាមានជាមួយនឹង Story Envelope ដើម្បីតែការចូលទៅរំខានជាមួយនឹង Hero មិនថា Hero Frontline ឬ Hero Backline ទេគឺគាត់អាចការ Picker Combo ជាមួយ Admin របស់គាត់ដើម្បីការចូលទៅហើយវាជាឱកាសមួយដើម្បីតែការទិញពេលវេលា1វិនាទី2វិនាទីដើម្បីឲ្យសមាជិករបស់ Season ជាពិសេស Soul នឹងតែម្ដងគោះយកជាមួយនឹង T3 Direct ដូចគ្នាដែរហើយ Team Fight អត្រាក្នុងការឈ្នះក្នុង Team Fight អ្វីដែលខ្ញុំគិតមើលច្រើនគឺដោយសារតែមានជាមួយនឹង Farmy គាត់បើក Ultimate ដើម្បីធ្វើការ Cover គ្នាគាត់ចា៎ក្នុងការ Pick Off យកជាមួយនឹង Boxy ឬក៏ការ Pick Off យកសមាជិកដូ
ូចជា Sorry Emblem ក៏ពិបាកមែនទែនបាទសម្រាប់ខាងក្រុម Flash KA បាទចាំភ្លាមៗជាមួយនឹងវត្តមានឡອດក៏មកនៅផ្លូវបតមឡែន T3 ក៏បាត់បង់ក៏ដូចជាកន្លែងនេះជាមួយនឹងរាអាចនឹងធ្វើការចូលទៅតាក់កជាមួយនឹងរីងដោឬក៏យ៉ាងណាក៏ដូចជាឡອດមានការឃ្លៀម Free Free យកតែម្ដងវត្តមានជាមួយនឹងសមាជិករបស់ CS Soul អត់ទាន់ពុះជ្រោលទេចាំជាមួយនឹង Super Minion មកពីខាងក្រៅក៏ដូចជាកន្លែងនេះជាមួយនឹងការ Knock Up មួយផងដែរបាក់ដាក់អុកមួយក៏ដូចមានការដោះថយបាល់អុកខ្លាំងតែពីសមាជិករបស់ CS Soul តែមានការយូបាទជាមួយនឹងអត្តមេខំពី Boxy អាចនឹងមានការយកជួយទៅជួយនឹងការហកខំស្វែងរកតែជាមួយនឹង MJ នេះបាត់ឲ្យកន្លែងនេះអាចមានវត្តមានជាមួយការបាយផ្សាយមានឬក៏ជាមួយការដោះថយ Rindo ក៏ដូចជាជាមួយនឹងវត្តមានរបស់សមាជិករបស់ Flash KA សតែ4 Hero យកតែម្ដងក៏ដូចជា Super Minion តាមមក3ផ្លូវកន្លែងនេះជាមួយនឹងវត្តមានរបស់ CS មិនទាន់ទៅណាទេគឺនៅតែព្យាយាមចង់យកជាមួយនឹង T3 ខាន់ទៀតទៅហើយចាប់ឬក៏ណាជាមួយនឹងបាទ Philly ធ្វើការយក T3 រ៉េនដល់ផ្លូវមីលេនបាត់ទៅដល់ជាមួយនឹងແລະក៏យកបានដូចគ្នាកន្លែងនេះជាមួយនឹងការព្រីព្រីអានធ្វើការគាត់ទៀតឬក៏ណាសមាជិករបស់ Season ណាក់អាប់មួយប៉ាំងចាប់បាពីរោពីបុកស៊ីនោះកាបាឡោមិនទៅជាមួយការហកកាមចាប់បាពីរោរីដោមានបញ្ហាជាមួយការតៃ Immortal នៅបន្តទៀត Immortal របស់បុកស៊ីក៏នៅដាច់ដូចគ្នាកន្លែងនេះជាមួយការដកថយឬក៏ចង់ផ្លៃបន្តទៀតអាយ៉ាវត្តមានរបស់ Flash KA ក៏ប៉ុន្តែចង់បែកបាយធីមផៃនោះជាកន្លែងនេះជាមួយការចាយព្រីកាមួយផងដែរពីស៊ីខែបន្តែចាប់ណុកអត់ដាច់ទេអូមិនសរសើរបាន Season អារម្មណ៍របស់គាត់ស្ងប់ខ្លាំងមែនទែនមកជាមួយនឹងហ្គេមនេះទាំងដែរមួយជំហានគាត់អាចមានឱកាសក្នុងការបដាច់យកជាមួយនឹងចេញជំនះក្នុងហ្គេមទី1ហើយប៉ុន្តែបើសិនជាមួយជំហាននឹងវាមានអត្រាភាគរយក្នុងការឈ្នះត្រឹមតែ60ទៅ50ទៅ40គឺគាត់មិនធ្វើតែម្ដងបាត់ដាច់ខាតតែម្ដងមិនចង់ធ្វើការផ្លាស់ប្ដូរទេបាទសម្រាប់គាត់ដោយសារតែហ្គេមនេះគឺគាត់បានធ្វើការគ្រប់ទៅលើ Goal ហើយនឹង Map តិចទីទៅលើ Flash KH ហើយបាទសម្រាប់គាត់នៅក្នុងហ្គេមនេះអញ្ចឹងយ៉ាងណាមិញ Season នៅតែបន្តលេងលក្ខណៈចិត្តរត់ជាក់ខ្លាំងមែនទែនបាទស្ងប់មែនទែន Team Fight របស់គាត់ក៏មិនងាយប្រឡេកឲ្យ File ប្រេះប្រាសដែរបាទសម្រាប់គាត់នៅក្នុងហ្គេមនេះទាំងដែរមិញគាត់អាចទៅកាន់ពីបានយកពីអស់យកជំនាញ AI ទៅបានមួយហើយគាត់ក៏មិនជាឱកាសពុះទាំងដែរមានរៀនរបស់គាត់មករហូតដល់ពីផ្លូវបន្ថែមទៀតបាទអញ្ចឹងគឺអ្វីដែលគាត់មិនគិតថាមានអត្រាភាគរយក្នុងការឈ្នះ70 30ឬមួយក៏60 40ទេទៅដល់50 50គាត់មិនបដូរទេបាទសម្រាប់ Season ល្អមែនទែនបាទជួយនឹងការបង្កបកគាត់ក្នុង match ទី1ក្នុងថ្ងៃនេះនេះគ្នានិយាយទៅតាប់ពីមិនសមមិញនៅថ្ងៃនេះគឺ Season ល្អមែនទែនបាទអញ្ចឹងជាមួយនឹង Lot នេះមិនមែន Lot Evil ទេបងមណោគឺតែ Lot in hand តែប៉ុណ្ណោះអាយ៉ាមានការក្រាក់មកបាទពីធំហ្គាសរបស់ខាងបាទជាមួយនឹង Rindo បាទអញ្ចឹងវត្តមានជាមួយនឹង Lot សល់ឈាម 34,000 អាចធ្វើការ Bad Lot ឬក៏ចង់វាយជាមួយនឹង Team Fight ពីវត្តមានរបស់ Season បាទអញ្ចឹងមានការតេស1តេស2ក៏ដូចជាកន្លែងនេះជាមួយនឹងវត្តមានរបស់ Rindo ក៏មាន Level 15ដូចគ្នាអញ្ចឹងបាទចូលទៅ Checking Map 2 Hero D7 ក៏ដូចជា All នៅក្នុងនឹងយកតាមដងប៉ុន្តែ Felix នៅតែព្យាយាមជួមួយ Skill ទី2ដើម្បីអាប់ទូ Passive របស់គាត់ឲ្យសមាជិករបស់ខាង Flash KA ក៏ Low ឈៀមដូចគ្នាអញ្ចឹងបាទឥឡូវតេស ចុះតេស ឡើងมันមានការនេះទេគឺមានអារម្មណ៍ថាគាត់តែតេស Lot ដើម្បីឲ្យមកសុវ័យរីករាយក៏ដូចជាបើសិនជាឈៀមរៀង Low ខ្លាំងអាចនឹងធ្វើការភូយក Lot និងលៀមយកតាមដងទៅហើយ Conceal ពី Boxy ចាប់ទៅលើ Rindo មិនគេយកតាមដងអាចមានបញ្ហាដែរទេជាមួយនឹងការអូចាប់ជួយ Revive មួយដល់ថយប៉ុន្តែមាន Ultimate Cover ពីរ៉ានេះគ្នាប៉ុន្តែ Lot Free បាត់ហើយប៉ះលើ CS ក៏ដូចមានការដេញវាយលើដល់លំដងឲ្យមានធ្វើជូនរ៉ៃទេធ្វើការវាយប៉ុន្តែចុចជាមួយនឹងមានតែឆាមួយដល់ថយទៅវាយលើពីរ៉ាគីនពីរ៉ាគីនធ្វើការដល់ថយក៏ដូចជា Lot មួយនេះ Free នឹង CS បាទវត្តមាន Lot នឹងធ្វើការដើមមកនៅពេល10វិនាទីទីនេះគឺណែយ៉ាងយាកន្លែងទៅមកជាមួយនឹង MVTM គឺគាត់30វិ Respawn ដូចគ្នាអញ្ចឹងត្រូវ Lot ដើមមកហើយអាចសត់10វិជាមួយ MVTM គាត់ធ្វើការ Respawn មកប៉ុន្តែតែឯងហ្គេមមិនគាត់ដកថយរត់នៅពេលដែលខាងក្រុមស៊ីស៊ូនគាត់ជាបង្ការដេញវាយនៅពេលរបស់អូនគឺច្រើនមែនតើអញ្ចឹងគឺជាហេតុផលមួយដែលធ្វើឲ្យសមាជិកស៊ីស៊ូនដេញវាយប៉ុន្តែមិនដេញឲ្យដល់ទេគឺត្រឹមតែដេញចលោចលោមួយតែប៉ុណ្ណោះរងចាំវត្តមានឡតដល់ផ្លូវមែនតើគឺគាត់នឹងធ្វើការ all in យកតែម្ដងវត្តមានឡតដល់មកក្រាប់ទៅដូចលឿនមែនតើប៉ុន្តែ MJM សល់7វិ5វិទៀតនេះគឺមិនដែរត្រូវតែញពេលវេលាដើម្បី MJM កាត់មកធ្វើតែការតែញមកតែបាទជាមួយនឹងឡតមួយនេះដល់ផ្លូវមែនឡែនអាចធ្វើការវាយបាក់អាត់មេតពី Boxy ធ្វើការដំឡប់មួយចាប់ភីលីចាប់ទៅលើអូអូជាប់ជាមួយនឹង Ski